រតនដាល់គុណខ្មែរកម្ពុជាអបអសាតោអបអសាតោគុណខ្មែរយើងជិតមានសង្វានលំដាប់ពិភពលោកហើយសវាកុមប្រិយមិត្តវិលមកកាន់នីតិព័រមីនកិលាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តនៅការផលិតជាវីដេអូថ្មីថ្មីជាបន្តបន្តទៅទៀតនោះ ស so, um... ូមកុំភ Thermomutimug... its... <reciweg> ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងឆានែលហើយបើពេញចិត្តសូមកុំភ្លេចចុច Like Subscribe ក៏ដូចជាអាច Share បាចែករំលែកបាជាបន្តបន្ទាប់ទៅផងបាទដើម្បីឲ្យបងប្អូនយើងទទួលជ្រាបអំពីព័ត៌មានអបអរសាទរគុណខ្មែរយើងជិតមានសង្វានរំដាប់អន្តរជាតិហើយ នេះតាមប្រសាររបស់ឯកឧត្តមហេងសុខុនបានបញ្ជាក់ក្នុងសន្និសីទថ្ងៃនេះទីតាំងស្ដាតចាស់នឹងមានសងវិញ្ញូនគុណខ្មែរលំដាប់អន្តរជាតិបន្តពីចប់ព្រឹត្តិការណ៍កីឡាស៊ីកែមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្រោមកិច្ចសហប្រំតិបត្តិការរវាងកម្ពុជាចិនខាងប្រទេសចិនកំពុងសិក្សាបងកើតសងវិញ្ញូនលំដាប់អន្តរជាតិនឹងមានការប្រកួតលំដាប់អន្តរជាតិនៅទឹកដីកម្ពុជាផងដែរ បាទឥឡូវនេះយើងមានយើងយើងចាប់ស៊ីហ្គេមទៅគឺយើងមានណាប្រិមတ်យើងមានកិច្ចសហប្រំតែបានការកម្ពុជាចិនបង្កើតសង្វៀនលំដាប់ពិភពលោកមួយនៅលើទឹកដីកម្ពុជាបាទនៅលើទឹកដីកម្ពុជា នេះជារឿងល្អមែនតើណប្រេមនេះជារឿងល្អមែនសម្រាប់កម្ពុជាតើកាណាយើងមានសម្វៀនលំដាប់អន្តរជាតិអន្តរជាតិនិងត ту ស្គ័នទីយើងដូចបាទឥឡូវនេះមាន45ប្រទេសចូលរួម ណែអញ្ចឹងនេះគឺជារឿងល្អណាស់ប្រទេសបារាំងបានចូលជាសហព័នបានបានបានចូលជាសមាជិកគុណខ្មែរប្រទេសម៉ូរីស3ក៏បានចូលជាសមាជិកគុណខ្មែរប្រទេសម៉ារ៉ុក ក៏ជួយជាសមាជិកគុណខ្មែរនេះគឺជារឿងល្អណាក៏ថាប្រទេសជាច្រើនបានចូលរួមជាមួយគុណខ្មែរយើងឥឡូវនេះកើនដល់45ប្រទេស45ទល់150បាទនឹងមានជាបន្តបតបទៀតនែឯងគម្រាមគេកានតាខ្លាំងគេកានតាមិននៅក្រៅនែឯងហើយគេមកចូលរួមជាមួយនឹងរបស់ប៉ិត ឥ <sans> ឡូវ <sans> នេះទៅទូបានព័ត៌មានថាចិនវៀតណាមវៀតណាមក៏កំពុងតប្រភ័យខ្លួនណាវៀតណាមកំពុងតប្រភ័យខ្លួនឥឡូវឥឡូវនេះណាបាទអឺភាគីខាងអថៃក៏កំពុងតគម្រាមវៀតណាមខ្លាំងណាគម្រាមវៀតណាមខ្លាំងហើយឲ្យវៀតណាមវាយគុណខ្មែរទេអីបាទវៀតណាមប្រទេសប្រជាជន រយលៀននេះណាប្រេមមកណាខ្លាចខ្លាចថៃប្រជាជន60លៀនឥឡូវយើងចាំមើលមើលវៀតណាមហ៊ានចូលវាយគុណខ្មែរឬក៏ខ្លាចណាវៀតណាមហ៊ានហ៊ានហ៊ានចូលទេបាទវៀតណាមហ៊ានចូលអត់ចាំមើលទាំងអស់គ្នាអីបាទដើរគម្រាម150ប្រទេសមកអីប្រទេសមួយជំនួសខ្លាចថៃក៏ខ្លាចមកឡើយ អ្នកថៃនឹងក៏ម្ល៉ៃម្ល៉ៃណាបាទថៃក៏ម្ល៉ៃម្ល៉ៃបាទមកពមាននេះណាមិនពមានពមានកម្ពុជាលោកហើយលោកមកពមានកម្ពុជាមិនកើតណាពមានចំនេះអត់ខ្លាចឥឡូវនេះអត់មានអីទេក៏ថាកម្ពុជានឹងមានសង្វៀនលំដាប់ពិភពលោកសង្វៀនអន្តរជាតិដែលមានចុះ សហប្រនតិបត្តិការកម្ពុជាចិនបាទកម្ពុជាចិនហ្នឹងអាចដែលអ្វីដែលយើងចង់បានឥឡូវហ្នឹងវាមកបដាបដាហើយបើយើងបានចុះនេះជាមួយចិននេះបង្កើតសង្វៀនលំដាប់ពិភពលោកហើយមានកីឡាករល្អៗមកចូលរួមប្រកួតខ្ញុំជឿជាក់គុណខ្មែរយើងល្បីលือណាស់ រឿងងាយវត្តសំឡាប់ខ្មែរបើយើងដែលដែលពិភពលោកដែលកីឡាករដែលមកមកមកប្រកួតជាមួយខ្លាញ់គឺផ្លែកែងគឺខ្លាច់កែងនឹងតែម្ដងហើយកីឡាករដែលគេវាយជាមួយថៃដែលគេខ្លាចគឺគេខ្លាចការទាត់ស្បតាប៉ុណ្្នឹងឯងមានផ្លែសំឡាប់រៀងខ្លួនកីឡាករថៃណាក៏ដោយវាយជាមួយខ្មែរកម្ពុជាដែលថាមិនបែកណាគូនអ៊ូអយុធ្យាមួយថៃយីម វាយជាមួយខ្មែរ4 5ដងបាយទាំង4 5ដងឈ្នះមែនតែអ្នកឯងបាយនេះគឺជាការប៉ិនអញ្ចឹងឥឡូវវាជាឱកាសឲ្យយើងនាំស្រាប់ឲ្យបាច័ន្ទគឺជាមហាយកមួយដែលមានប្រជាជនច្រើនលំដាប់ពិភពលោកច្រើនជាងគេនៅលើពិភពលោកនេះជាមួយនឹងឥណ្ឌាអញ្ចឹងបើយើងមានច័ន្ទគ្រប់តរផ្នែកវិស័យកលាប្រដាល់ទីផ្សារយើងកាននដ្ឋម ទីផ្សារយើងកាន់តធំបាទទីផ្សារយើងកាន់តធំអញ្ចឹងវាជាឱកាសដែរប្រិយមែនណាបាទវាជាឱកាសដែរអញ្ចឹងយើងត្រូវតែក្តោបឱកាសហ្នឹងឱ្យបានកុំប្រឡែងសង្វានពិភពលោកມັນងាយទេប្រិយមែនណាហើយសង្វានអន្តរជាតិហ្នឹងក៏ມັນងាយបង្កើតដែរយើងមានអាឡ័យនេះយើងមានគុណខ្មែរអូស្ត្រាលីរបស់លោកគ្រូសອນឥលានដែរបាទ ហើយក៏យើងអរគុណសង្វៀនតាមបដាស្ថានីយ៍ដូចគ្នាបើគ្មានស្ថានីយ៍កីឡាករគាត់គ្នាគ្មានសង្វៀនឯណាទៅបញ្ចេញសមត្ថភាពដែរស្ថានីយ៍គាត់បង្កើតសង្វៀនតាមលក្ខធៀបដែល sponsor គេហ៊ានដាក់ sponsor គេហ៊ានដាក់អញ្ចឹងគេហ៊ានដាក់បបណាអញ្ចឹងគាត់គាត់រៀបចំតាមទំភូមទៅប្រាក់ដែលគេដាក់បាទ រកិច្ចណាអញ្ចឹងបងប្អូនតកតងកំណឹងព័ត៌មាននេះព្រមិមចូលរួមបញ្ចេញបាមតិយោបល់បាម្នាក់មួយផងហើយបើសិនជាលើកទៅលឿនលោះទៅខុសដែរប្រការណាមួយក៏សំខាន់តែភ័យតោះហើយរឿងរ៉ាវនៅសង្វៀនអន្តរជាតិនេះយើងបានកើតបានក៏បរទេសគេមិនសូវជាសบายចិត្តអអត្រេកអអអីជាមួយយើងដែរ នេះគឺជាការប៉ាត់ណាគេមិនសូវរឹករាយអីជាមួយយើងទេរឿងនេះវាជាការប៉ាត់តែម្ដងភាកច្រើនគេមិនចង់ឲ្យយើងល្អជាងគេទេតែធ្វើម៉េចយើងនេះត្រូវតែធ្វើឲ្យបានបាទល្អជាងគេត្រូវតែធ្វើឲ្យបានល្អជាងគេ អាយបក្កាមិនគំត្រលខ្មែរទៅបរទេសណាមកគំត្រលយើងអញ្ចឹងយើងទាំងអស់គ្នានឹងហើយត្រូវតែគំត្រលរបស់ខ្លួនឯងណាគំត្រលរបស់ខ្លួនឯងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតេតតងទៅនឹងអ program នេះអប្រិយមិត្តចូលរួមមិនចេញមតិយោបល់តាមការគូជាចំក្រោយសូមជម្រាបលា ดาวគុនខ្មែរ Cambodia